ស្វាកម្មកម្មកាន់ដំណឹងអន្តរជាតិ Update Today ម <Slly> ន្ត្រីពេទ្យសកជនជាន់ចិនប្រចាំ UN ចោះទៅមើលព្រំដែនកាហ្សាហ្គានឹងលន់ម៉តថានេះពិតជាគ្រួមមហន្តរាយ មន្ត្រីពេសិកៈជនពិសេសនៃក្រុមប្រឹក្សាសន្តិសុខនៃអង្គការសហប្រជាជាតិឡូសានយូនបានលើកឡើងអំពីទុក្ខលំបាករបស់ប្រជាជនកាសានិងសំណូមពរឲ្យបញ្ឈប់សង្គ្រាមជាបន្ទាន់បន្ទាប់ពីរូបលោកបានចុះទៅមើលស្ថានភាពដោយផ្ទាល់នៅច្រកព្រំដែនអេហ្ស៊ីបដែលជាប់នឹងដំបន់កាសាតាមប្រភពភាសារបព័ត៌មានរយទើបបានបញ្តតថា មន្ត្រីបេសកកម្មពិសេសចិនរូបនេះបានលន់មាត់ថានេះគឺជាក្រុមហន្តរាយហើយថាបញ្ហានេះគឺកើតឡើងយូរពេកហើយហើយពួកគេកំពុងតែរងទុក្ខលំបាកយ៉ាងខ្លាំងហើយដូច្នេះហើយសម្រាប់ក្រុមប្រឹក្សាសន្តិសុខនិងនាសាសន្តិភាពនិងសន្តិសុខនៅក្នុងតំបន់គឺជាអ្នកទទួលខុសត្រូវចម្បងរបស់ពួកគេ ពាក់ព័ន្ធទៅនឹងរឿងនេះសមាជិកមួយផ្នែកធំនៃអង្គការសហប្រជាជាតិបានសង្ស័យការគ្រប់គ្រងឲ្យមានបទជម្លាញ់ជាបន្តនិង UNWAC 1រវាងអ៊ីស្រាអែលនិងក្រុមសកម្មប្រយុទ្ធハマសប៉ាឡេស្ទីនដែលកំពុងតែកាន់កាប់កាហ្សាកណៈពរដ្ឋ2.3លាននាក់កំពុងស្ថិតនៅក្នុងស្ថានភាពយ៉ាប់យ៉ឺនយ៉ាងខ្លាំង ចំណែកឯសហរដ្ឋអាមេរិកវិញកាលពីថ្ងៃព្រហស្បតិ៍មុនបានធ្វើវេទិកាចំពោះសំណើរបស់ក្រុមប្រឹក្សាសន្តិសុខដែលក្រុងនឹងដាក់សម្ពាធឲ្យអ៊ីស្រាអែលអនុវត្តបົດច្បាញ់គណៈរដ្ឋក្រសិ៍នឹងតបថ្មាជើងបានបង្ខំឲ្យព្រាត់ភៀសច្រាននៅក្នុងតំបន់កាហ្សាត្រូវភៀសខ្លួនមនុស្សជាង18000នាក់បានបាត់បង់ជីវិត សូមជំរាបជូនថាបើតាមសម្ដីរបស់មន្ត្រីទូត UN មហាសន្និបាតអង្គការសហប្រជាជាតិនៅថ្ងៃអង្គារនេះគឺធ្វើឡើងតបទៅតាមសំណើរបស់ប្រទេសអារ៉ាប់និងមូស្លីមនៅក្នុងនោះពួកគេរំពឹងថាសមាជិកអង្គការសហប្រជាជាតិទាំង193ប្រទេសនឹងរៀបចំបោះឆ្នោតលើសេចក្តីសម្រេចដែលទាមទារជាថ្មីឲ្យមានបົດជួយបញ្បន្ទាន់ដើម្បីផ្តល់ជំនួយមនុស្សធម៌ទៅដល់នៅក្នុងតំបន់កាហ្សាហា។ រុស្ស៊ីប្រកាសចាប់ខ្លួនបានបណ្ដាញឃាតករនៅអ៊ុយក្រែនដែលពនប៉ងធ្វើឃាតបុគ្គលគ្រប់គ្រងទីក្រុងមួយស្គូល នៅពេលថ្មីៗនេះរុស្ស៊ីបានជូនដំណឹងថាខ្លួនចាប់ផាត់ខ្លួនបណ្ដាញជាតិតកររបស់អ៊ុយក្រែនដែលមានសមាជិកជាច្រើននាក់ដែលតែងតែរៀបចំផែនការដើម្បីលួចធ្វើឃាតបុគ្គលនានាដែលកំពុងទររដ្ឋាភិបាលមួយសាលនៅក្នុងដំបន់អូព្ភតិវិប្ជាក្រេមៀកាលពីថ្ងៃច័ន្ទមិសិលមិញនេះបើយងតាមប្រភពរីកាពីផ្នែកងារសេវាសន្តិសុខសហព័ន្ធរបស់ទីក្រុងមួយសាលហៅកាត់ថា SSB បានឲ្យដឹងថា กองกำลังคลูนបានចាប់ខ្លួនមនុស្ស18នាក់ដែលសង្ស័យជាភ្នាក់ងារនឹងជាជនសំគំកំណត់ក្នុងក្រមបម្រើសេវាពិសេសរបស់អ៊ុយក្រែនបាទតាមដឹងបុគ្គលជាន់ខ្ពស់ជាច្រើនរូបនៅក្នុងតំបន់ក្រេមៀដែលគមត្រូរុស្ស៊ីបានរងការវិប្រហាជាបន្តបន្ទាប់ ចាប់តាំងពីរដ្ឋថាវិបាលវិមានក្រំឡាំងចាប់ផ្ដាំយុធនេការឆ្លៀនពីត្រង់ត្រីធំមកលើប្រទេសអ៊ុយក្រែនមកកងកម្លាំង FSB បានបញ្ជាក់បន្ថែមថាបណ្ដាញជាតិកោរបស់អ៊ុយក្រែនត្រូវបានចាប់ខ្លួនបានបន្ទាប់ពីពួកគេបានរកឃើញអាវុធមួយដើមដែលគេយកទៅលាក់ទុកហើយក្រោយមករុស្ស៊ីបានចោទថាភ្នាក់ងារសម្ងាត់របស់អ៊ុយក្រែនកំពុងតែរៀបចំផែនការដើម្បីសម្ ldap បុគ្គលមួយចំនួនដែលគ្រប់គ្រងខ្លួនរួមទាំងផែនការវិប្រហារបណ្ដាញធម្មពលនិងភ្លើដែកនីក្រមៀទៀតផង អ្នកស្ដាយកាលពីថ្ងៃទី7ខែធ្នូរុស៊ីបានបញ្ជាក់ថាភ្នាក់ងារបរទេសមួយរូបដែលធ្វើការឲ្យក្រមសម្ងាត់របស់អ៊ុយក្រែនបានបំផ្ទុះរថភ្លើងជាច្រើនគ្រឿងនៅស៊ីបេរីដែលគេជឿជាក់ថាប្រើប្រាស់ដើម្បីបញ្ជូនសពវិវតទៅសមរភូមជួរមុខ សោមរម្លឹកថានៅក្នុងចំណោមបុគ្គលជាន់ខ្ពស់ដែលត្រូវបានលួចវេរប្រហារពីសំណាក់អ៊ុយក្រានរួមមានលោកសឺជីអាស៊ីណៅដែលត្រូវជាមេបញ្ជាការដែលរុស្ស៊ីចាត់តាំងឲ្យគ្រប់គ្រងនៅក្នុងតំបន់គ្រីមៀកាលពីនោះជនរងគ្រោះម្នាក់ទៀតគឺលោកអូឡេកអតីតសមាជិកសភាអ៊ុយក្រានក៏ស្ទើរតែបាត់បង់ជីវិតពីរលើកផងដែរព្រោះតែផែនការលួចធ្វើឃាតដោយបណ្ដាញកេទកោរបស់អ៊ុយក្រាននេះ Brazil សម្ដេចក្តីបរមគណៈជំនឿផ្ដាសាយបាសៃវិលុកសម្រាប់សត្វតោសម្បត្តិចិត្ត1000ក្បាលប្រភពពីសារព័ត៌មានរយទើបបានបន្តថានៅដំបន់ភាគខាងត្បូងប្រទេសប្រេស៊ីលគេប្រ tect ឃើញសត្វតោសម្បត្តិចិត្ត1000ក្បាលបានងាប់ដោយសារតែការផ្ទុះជំនឿផ្ដាសាយបាសៃ បញ្ហានេះបានคล้ายជាក្តីបារម្ភធំមួយសម្រាប់ប្រទេសប្រេស៊ីលគណៈអាជ្ញាធរកម្ពុម្ពតេព្យាយាមញេកសัตว์ដែលឆ្លងវីរុសពីប្រាក់ស្វាយបាសៃមិនតាន់ឈឺនៅពេលនេះរដ្ឋនៅក្នុងតំបន់ភូមិភាគកណ្ដាលត្បូងរីអូក្រែនដូសូលបានបញ្ជាក់ថាសត្វតោសមុទ្រ942ក្បាលបានងាប់គណៈមេរោគបាសៃបាសៃកម្ពុម្ពតេផ្ទុះឡើងដោយការរៀបការដំងគឺធ្វើឡើងនៅក្នុងឆ្នាំនេះ អ្នកជំនាញផ្នែកសិក្សាជីវសាស្ត្រសមុទ្រគឺលោក Zivlena នៃសាកលវិទ្យាល័យហ្សប៉ន Rio Grande បានលើកឡើងថាសត្វសពសត្វដែលងាប់ត្រូវយកទៅកប់ចោលឬក៏ដុតចោលព្រ្លៀមៗដើម្បីកាត់បន្ថយហានិភ័យនៃការឆ្លងមរណូសឬក៏សាក់ដដីទៀត កាលពីនេះអ្នកវិទ្យាសាស្ត្រក៏បានរកឃើញសត្វសម្បត្តិមួយចំនួនតាមដំបន់ឆ្នេរផងដែរកណវិរុសបានវិប្រហាប្រព័ន្ធគូក្បាលរបស់ពួកសត្វទាំងនោះលើពីនេះទៅទៀតក្រសួងកសិកម្មរបស់ប្រេស៊ីលបានរាយការណ៍ថារកឃើញករណីប្រាស័យបាក់សៃចំនួន148ករណីនៅទូទាំងប្រទេសជាពិសេសនៅតាមដំបន់ឆ្នេរហើយគេរំពឹងថាជំងឺនេះមិនទាន់ឈានដល់ទីបញ្ចប់នោះឡើយ សូមបញ្ជាក់ថាចាប់តាំងពីប្រេស៊ីលប្រកាសរកឃើញប្រាស័យបាក់សៃនៅក្នុងខៃអ៊ូសេភីអាមោកក្រសួងកសិកម្មរបស់ប្រេស៊ីលបានបញ្ជាក់ថាវិធីនៃការដុបស្កាត់បានបញ្ជិះការផ្ទុះជំងឺនេះនៅតាមកសិដ្ឋានចិញ្ចឹមមាន់ទាន់ពេលវេលានាំឲ្យកើតផលអំពីការហាមឃាត់ការនាំចេញគណៈប្រេស៊ីលផ្ទាល់គឺជាទីផ្សារនាំចេញសัตว์មាត់រធមំផលនៅក្នុងពិភពលោកសូមអរគុណសម្រាប់ការតាមដានដំណឹងអន្តរជាតិ Update Today